بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. ជាង ថ្ងៃ នេះ យើង បន្ត មេរៀន របស់ យើង តទៅ ទៀត តទៅ នឹង ការ អាន សៀវភៅ មូលដ្ឋាន គ្រឹះ នៃ គោល ជំនឿ កាល ពី ម្សិល មិញ យើង ជួប គ្នា ជាមួយ នឹង ប្រភេទ នៃ តវ៉ាសុល យើង បាន បញ្ជាក់ ថា តវ៉ាសុល មាន 2 ប្រភេទ ទី 1 តវ៉ាសុល ស្របច្បាប់ និង ទី 2 តវ៉ាសុល ដែល មិន ស្របច្បាប់ ឬ តវ៉ាសុល ដែល គេ ហាម ឃាត់ ចឹង តវ៉ាសុល ដែល ស្របច្បាប់ យើង បែងចែក ទៅ ជា 3 បាន ន័យ ថា មាន 3 ប្រភេទ ទី 1 គឺ តវ៉ាសុល ទៅ ចំពោះ អល់ឡោះ តាម រយៈ ការ ដាក់ ឈ្មោះ ការ តាម រយៈ ឈ្មោះ និង សិផាត របស់ អល់ឡោះ ជា ម្ចាស់ ហើយ ថ្ងៃ នេះ យើង នឹង ចូល ទៅ ដល់ តវ៉ាសុល ទី 2 ចុះ តវ៉ាសុល ទី 2 គឺ តវ៉ាសុល ទៅ ចំពោះ អល់ឡោះ ជា ម្ចាស់ ដោយ រំលឹក អំពី ទង្វើ ល្អ ដែល យើង បាន អនុវត្ត បាន ន័យ ថា នៅ ពេល ដែល យើង ចង់ សុំ ចង់ បួង សួង អំពី អល់ឡោះ ជា ម្ចាស់ សំ នៅ រឿង អ្វី មួយ យើង រំលឹក អំពី ទង្វើ ល្អ របស់ យើង ដែល យើង គិត ថា ជា ទង្វើ ដែល ល្អ បំផុត ជា ទង្វើ ដែល ស្មោះ សរ ទៅ ចំពោះ អល់ឡោះ ជា ម្ចាស់ បំផុត ដូច ជា ការ ដែល យើង សូត្រ ថា អល់ឡោហុមម៉ បិ អ៊ីម៉ានី បិក វ មហបតី លក វ តិបាអ៊ី លិ រ៉ាស៊ូលិក អ៊ីហ្វិរ លី បាន ន័យ ថា ឱ អល់ឡោះ ដោយ អ៊ីម៉ាន របស់ ខ្ញុំ ចំពោះ ទ្រង់ ដោយ ក្តី ស្រឡាញ់ របស់ ខ្ញុំ និង ការ អនុវត្ត តាម រ៉ាសូល និង ការ រវត្ត របស់ ខ្ញុំ តាម រ៉ាសូល សូម ទ្រង់ អធិស្ឋាន ដល់ ខ្ញុំ ផង ចុះ សូម ទ្រង់ អធិស្ឋាន ដល់ ខ្ញុំ ផង ចុះ បាន ន័យ ថា យើង បាន រំលឹក អំពី គុណ សម្បត្តិ របស់ យើង បាន រំលឹក អំពី ទង្វើ ល្អ របស់ យើង នោះ គឺ អ៊ីម៉ាន របស់ យើង ចំពោះ អល់ឡោះ ក្តី ស្រឡាញ់ របស់ យើង ចំពោះ ណាប៊ី ហើយ នឹង ការ អនុវត្ត តាម សុន្នះ របស់ ណាប៊ី យើង មូហាម៉ាត់ សល្លល្លោហុ អាឡៃហ៊ី វ៉ាសាឡាម ដោយ សារ ទង្វើ ល្អ ទាំង បាន មក នេះ យើង សុំ ពី អល់ឡោះ ជា ម្ចាស់ សុំ ឲ្យ ទ្រង់ លើក លែង ទោស សុំ ឲ្យ ទ្រង់ អធិស្ឋាន ដល់ យើង សុំ ឲ្យ យើង សុំ ឲ្យ ទ្រង់ អធិស្ឋាន ដល់ យើង ឬ មួយ ក៏ យើង សូត្រ ថា អល់ឡោហុម្មា អិននី អស្អាលូកា បិហុបប៊ី លី ណាប៊ីយីកា មូហាម៉ាឌិន សល្លល្លោហុ អាឡៃហ៊ី វ៉ាសាឡាម វ អ៊ីម៉ានី ប៊ីហ៊ី អាន ទុហ្វារីជា អាន់នី មាន ន័យ ថា ឱ អល់ឡោះ ជា ម្ចាស់ ដោយ ការ ស្រឡាញ់ របស់ ខ្ញុំ ចំពោះ ណាប៊ី មូហាម៉ាត់ សល្លល្លោហុ អាឡៃហ៊ី វ៉ាសាឡាម និង ការ មាន អ៊ីម៉ាន របស់ ខ្ញុំ ចំពោះ លោក សូម ទ្រង់ រំដោះ គ្រោះ អំពី ខ្ញុំ ផង ចុះ បាន ន័យ ថា សូម ឲ្យ ខ្ញុំ រួច ផុត ពី ទុក្ខ ភ័យ ផ្សេងៗ ផង ចុះ ឬ មួយ ក៏ យើង សុំ ទុអា ឬ មួយ ក៏ អ្នក ដែល សុំ ទុអា នោះ រំលឹក អំពី អំពើ ល្អ ពិសេស របស់ គាត់ ដែល គាត់ បាន ធ្វើ ហើយ គាត់ យក ធ្វើ ជា មធ្យោបាយ ទៅ ចំពោះ អល់ឡោះ ជា ម្ចាស់ ដូច មាន ចែង នៅ ក្នុង រឿង បុរស 3 នាក់ ដែល ជាប់ ក្នុង រូង ភ្នំ ដែល នឹង ត្រូវ លើក មក រៀប រាប់ នៅ ពេល បន្តិច ទៀត នេះ ភស្តុតាង ដែល បញ្ជាក់ អំពី ភាព ស្របច្បាប់ នៃ ការ ធ្វើ បែប នេះ គឺ បន្ទូល របស់ អល់ឡោះ ជា ម្ចាស់ ដែល មាន សេចក្តី ថា الذين يقولون ربنا إننا آمنا فاغفر لنا ذنوبنا وقنا عذاب النار ជាង តេតង នឹង តវ៉ាសុល ទី 2 នេះ យើង មាន ភស្តុតាង ជា ច្រើន ដែល បញ្ជាក់ ថា ជា តវ៉ាសុល ដែល ស្របច្បាប់ គឺ តវ៉ាសុល ដោយ រំលឹក អំពី អំពើ ល្អ របស់ យើង នោះ គឺ បន្ទូល របស់ អល់ឡោះ មួយ ដែល មាន សេចក្តី ថា គឺ អ្នក ដែល បួង សួង សុំ ថា ឲ ម្ចាស់ របស់ ពួក យើង ពិត ជា បាន ជឿ ហើយ ដូច្នេះ សូម ទ្រង់ មេត្តា អភ័យ ទោស ដល់ ពួក យើង នៅ បាប កម្ម ទាំង ឡាយ របស់ ពួក យើង និង ការពារ ពួក យើង អំពី តណ្ហ កម្ម និង ភ្លើង នរក ផង ចុះ សូរ៉ា អាលី អ៊ីមរ៉ាន អាយាត ទី 16 និង មាន បន្ទូល របស់ អល់ឡោះ ជា ម្ចាស់ មួយ ទៀត ដែល មាន សេចក្តី ថា រ៉ាប់បាណា អាម៉ាន់ណា បិមា អង្ហ្សលតា វត្តបាអ៊ណា រ៉ាស៊ូល ហ្វាក់ទុបណា មាអ៊ ស-សាហ៊ីឌីន អាលី អ៊ីមរ៉ាន អាយាត ទី 53 មាន ន័យ ថា ឱ ម្ចាស់ របស់ ពួក យើង ពួក យើង មាន ជំនឿ លើ អ្វី ដែល ទ្រង់ បាន បញ្ចុះ មក ហើយ ពួក យើង បាន ប្រតិបត្តិ តាម អ្នក នាំ សារ ដូច្នេះ សូម ទ្រង់ មេត្តា កត់ ត្រា ពួក យើង ឱ្យ នៅ ជាមួយ បណ្ដា អ្នក ដែល ធ្វើ សាក្សី ផង ចុះ
នេះគឺជាផតាងដែលយើងលើកយកមកឬក៏យើងដកស្រង់ចេញពីគម្ពីរអាកុរអានជាផតាងដែលយើងដកស្រង់ចេញពីគម្ពីរអាកុរអានជុំបន្ទាប់មកក្នុងចំណោមផតាងដែលបញ្ជាក់ពីបញ្ហានេះដែរគឺរឿងដែលបានកើតឡើងចំពោះបុរស3នាក់ដែលជាប់នៅក្នុងរូងភ្នំដូចមានបញ្ជាក់នៅក្នុងហាឌីសរាយការណ៍តាមរយៈអាប់ឌុលឡោះប៊ីនអ៊ូម៉ាររ៉ាឌីអល់ឡោះអានហ៊ូម៉ាគាត់បាននិយាយថាខ្ញុំសូមប្រែដោយសង្ខេបតែម្ដងដោយមិនបាច់ដោយមិនបានលើកការអានជាភាសាអារ៉ាប់នោះទេដើម្បីរក្សាពេលវេលាយើងឲ្យខ្លីបន្តិចហើយហាឌីសមួយនេះគឺជាហាឌីសដែលរាយការណ៍ដោយអ៊ីម៉ាំប៊ូខារីជាហាឌីសដែលរាយការណ៍ដោយអ៊ីម៉ាំប៊ូខារីដែលសេចក្តីរាយការណ៍នេះគឺតាមរយៈអាប់ឌុលឡោះប៊ីនអ៊ូម៉ាអាប់ឌុលឡោះប៊ីនអ៊ូម៉ារ៉ាឌីអល់ឡោះអានហ៊ូម៉ាគាត់បានបញ្ជាក់ថាខ្ញុំបានឮរ៉ាស៊ូលុលឡោះសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថាមានបុរស3នាក់ក្នុងចំណោមអ្នកចំនួនមុនបានន័យថាមានបុរស3នាក់អ្នកចំនួនមុនគឺចំនួនបនុអ៊ីស្រាអែលបានជួបប្រទេសភ្លៀងធ្លាក់ក្នុងខណៈពួកគេកំពុងធ្វើដំណើរពួកគេក៏បានចូលជ្រកក្នុងរូងភ្នំមួយស្រាប់តែរូងភ្នំនោះត្រូវបានបិទជិតបានន័យថាបន្ទាប់ពីគាត់ចូលជ្រកភ្លៀងហើយក៏មានប្រការមួយអាចដោយសារតែមានខ្យល់ខ្លាំងអាចដោយសារតែមានគ្រោះអ្វីផ្សេងផ្សេងនោះធ្វើឲ្យបិទជិតនៅច្រកចេញរបស់គាត់បិទជិតនៅច្រកចេញរបស់គាត់ពួកគេបាននិយាយពិភាក្សាគ្នាថាអោអ្នកទាំងអស់គ្នាខ្ញុំសូមស្បត់នឹងអល់ឡោះពិតណាស់គ្មានអ្វីអាចជួយរំដោះពួកអ្នកបានទេក្រៅពីភាពស្មោះត្រង់បានក្រៅពីភាពស្មោះត្រង់ចំពោះអល់ឡោះជាម្ចាស់ដូច្នេះម្នាក់ម្នាក់ក្នុងចំណោមពួកអ្នកត្រូវសុំបួងសួងសុំទូអាដោយប្រការអ្វីមួយដែលពួកអ្នកស្មោះត្រង់យ៉ាងពិតប្រាកដក្នុងទង្វើនោះបានន័យថាយើងត្រូវជ្រើសរើសនៅទង្វើណាដែលយើងគិតថាពិសេសហើយយើងគិតថាដែលមានភាពស្មោះត្រង់បំផុតក្នុងពេលដែលយើងធ្វើនោះទៅចំពោះអល់ឡោះជាម្ចាស់បុរសម្នាក់ក្នុងចំណោមនោះបាននិយាយថាចឹងម្នាក់ទៅ3នាក់ហ្នឹងម្នាក់ក្នុងចំណោមហ្នឹងបាននិយាយថាអោអល់ឡោះជាម្ចាស់បើទ្រង់ដឹងពិតណាស់ខ្ញុំធ្លាប់មានកម្មករធ្វើការឲ្យខ្ញុំម្នាក់ដោយយកប្រាក់កម្រៃជាស្រូវមួយហ្វារ៉ុកហើយគេបានចាក់ចេញទៅដោយមិនបានយកប្រាក់កម្រៃនោះមួយហ្វារ៉ុកគឺជាខ្នាតរង្វាន់មួយដែលអ្នកចំនួនដើមគេប្រើប្រាស់វាមានកម្រិតស្មើនឹង3សកហើយមួយសកស្មើនឹង3មុតដែលមួយមុតស្មើនឹងមួយក្បង់ដៃចឹងមួយក្បង់ដៃចឹងមានន័យថាមួយមុតមួយក្បង់ដៃហើយមួយសកស្មើ3មុតចឹងមួយសក3ក្បង់ដៃហើយមួយហ្វារ៉ុកហ្នឹងមាន3សអញ្ចឹងវាស្មើនឹង9ក្បង់ដៃអញ្ចឹងក៏ឈ្នួលដែលកម្មករម្នាក់ហ្នឹងធ្វើការឲ្យគាត់ហ្នឹងគឺចំនួនប៉ុណ្្នឹងហើយគាត់ក៏បានចាក់ចេញពីថកែហ្នឹងដោយមិនបានយកកម្រៃហ្នឹងទៅជាមួយទេទុកនៅជាមួយនឹងថកែហ្នឹងហើយគាត់បានចេញទៅយ៉ាងយូរខ្ញុំក៏បានយកស្រូវនោះទៅដាំដុះហើយក៏បានរីកចម្រើនរហូតដល់ខ្ញុំបានទិញគោយើងគាត់បានយកអាស្រូវដែលកម្មករដែលជាប្រាក់ឈ្នួលរបស់កម្មករហ្នឹងគាត់អត់ទុកចោលទេគឺគាត់យកទៅដាំគាត់យកទៅធ្វើជាស្រូវពូជអញ្ចឹងគាត់ដាំហើយបង្កបង្កើនផលដោយស្រូវនោះបានជាទិន្នផលច្រើនហើយគាត់ក៏បានទិញជាគោទិញជាអីដើម្បីចិញ្ចឹមចិត្តទៅហូតដោយសារតែទុននៃស្រូវនៃពូជស្រូវនោះក្រោយមកបុរសនោះក៏បានមករកខ្ញុំដើម្បីយកប្រាក់ឈ្នួលរបស់គាត់អញ្ចឹងបរិះម្នាក់ដែលទៅដែលមិនបានយកប្រាក់ហ្នឹងពេលយូរកន្លងពេលយូរទៅគាត់ក៏បានត្រឡប់មកវិញដើម្បីទាមទារកម្រៃដែលគាត់ឈ្នួលរបស់គាត់កម្រៃឈ្នួលរបស់គាត់អញ្ចឹងខ្ញុំបានប្រាប់គាត់ថាចូលអ្នកទៅរកគោទាំងនោះហើយដេញវាទៅចោះអញ្ចឹងក៏ថកែដែលជាម្ចាស់លុយឈ្នួលដែលគាត់យកស្រូវទៅបង្កបង្កើនផលហ្នឹងគាត់ក៏បានប្រាប់កម្មករនឹងថានោះប្រាក់កម្រៃរបស់ឯងនោះគឺគោដែលឯងឃើញទាំងវងនេះឯងគោដែលឯងឃើញទាំងវងនេះឯងអញ្ចឹងបរិះម្នាក់ហ្នឹងក៏បានកម្មករហ្នឹងក៏បានឆ្លើយតបវិញថារបស់ខ្ញុំនៅជាមួយអ្នកត្រឹមតែស្រូវមួយហ្វារ៉ុកប៉ុណ្ណោះបានស្រូវដែលយើងរៀបរាប់មិញហ្នឹងអញ្ចឹងបរិះម្នាក់ហ្នឹងក៏បានឆ្លើយថាខ្ញុំបានប្រាប់គាត់ថាទៅយកវាទៅទាំងនោះគឺបានមកពីស្រូវមួយហ្វារ៉ុកនោះឯង
nhưng mà cô đại này anh mơ khơi chẳng chả ní cứ là tập hợp chân tí phụ sư đại này anh bạn bà sọt tục nữa anh bà nó có bạn đánh cô tiền nó tư tiền ọ chân bà đại chỉ cầm con nó có bạn đánh cô nâng tư tiền ọ tại mà đòn đòi một bạn bằng sọt tục ta chỉ prạch nua rồi có chỉ cầm rây đã chạy hôn cái này cứ ọt này hai bà rõ đại chỉ thật cái hay hay nâng đại bạn bằng con bằng con phòng ai cầm co đại sĩ chnu quạt nấng có một ban tim tia prạ chnu một ban tim tia chạy bẹ cả đa nơi đam hôn đam ấy ắt từng ở cứ quạt phơ nấy cứ đam bay đòi chất mà xó đam bay Allah chỉ mình trả cứ quạt một ban tim tia vậy từng ở chẳng quạt cái ta từng vơ này ha cứ chía từng vơ đại mà xó từng vơ đại là o bom phát rồi bỏ quạt chứ con của bạn mà to tha bà trung đăng tha ở vây đặc khi ông ban phơ nu đòi xa ca khla chấm bùa trung bên xa ca khla chấm bùa Allah xong Allah chui ba phơ đòi dương khi ông phòng rung bình nu đồng thmo và đồng thmo đã bằng bèn phơ trọ chỗ nắng rung phnom nắng nu có ban được ba bản tịch mà thầy được ba mà phơ lo bản tá nơi ta mình ai tranh bản nơi ta mình ai tranh pi rung phnom được bản chứ nhẹ thì pi bà rõ mẹ tiết nó có bà này dễ thả áo ọ lọ chì mẹ chà bà trông đằng bất bà gọt nắc nhóm miên ở bụng bà đai chủ rìa bì nẹ hai nhóm bàn dốt móc chùn quát nâu tức đọc bộ bê rô bọc nhóm riêng rò dục bà này thả gọt nâng miên ở bụng bà đai chủ rìa bì nẹ hai riêng rò dục nó có tay ta dốt tức đọc bộ bê nâng đập bây chì à ha xong rắp ở bụng bà đai tầng bì rô bọc gọt bà ta miên dục mũi nhóm bàn tờ lọc móc vinh dư bêl nếu bây giờ khi mặc đó có tiền phí có bạn xâm ràn lụ tới hời ai chồng này côn côn nâng cọng cổ xa nó bọc nhóm cổng phong tài sài giống đòi xa tài cả clean khi nhóm mình đàn ai phụ kê tụ tiên môn có tiền phí nhẹ lại bà này đòi xa tài phiếp cắt tình nhu đòi xa tài phiếp đăng côn rồi bọc quạt trong phố phụng này rồi bọc quạt quạt mình đàn ai nẹ na mà nẹ nóng cọng cổ xa rồi bọc quạt tiền phụ phân bọc quạt tiền câu rồi bọc quạt tiền quạt luôn anh to có mình đã tu tiên môn nẹ miền côn chẳng pi đâu bỏ qua đây chắc là về ngày mùi nắng ở bụng này chẳng pi đâu bỏ qua đây chỉ nẹ miền côn nước bàn sầm rán lụ môn môn này có tập lọc mặc tè mình chẳng phơi ơi hay hay côn côn đâu bỏ qua côn côn đâu bỏ qua từng ao nắng cầm bông đặt liền cầm bông đặt liền cầm bàn đặt đặt khác cứ mình ao mình ai phụ kê tự tiên môn ở phục mặt đây là bác quả tế mình đang tiếp khi mình chẳng đạt quả tầng phí hai con mình chẳng tốc ở quả liên nôm ở tôn sao đại xa tế mình ban phí xa đại chẳng vì mình hai phò mùi tiết quả mình ai côn côn bác quả tự tiên hai con mình hiền hai ở phục mặt đây quả tầng phí này bác kai như lô quả nhẹ màu nâng mình sử dụng luôn rồi có bị bạc xâm ràn tờ vinh rồi có dạng nào nó cứ quạt ạ hiền hay có quạt nơi bảo râm mối tiết ta khai lô quạt xâm ràn tờ tàng chân đòi mình ngớp việc clean thuê clean thuê quạt sau thuê quạt ọc cầm lăng ấy chân tờ chân quạt của bà mà tỏ ta nhóm có nơi rôn trăm quạt tàng phía hộ đó chích lử chân quạt nơi tàng quy rôn trăm phục mà này từng pi rồi bà con đòi mình hiện từ tiền hay còn mình hiện lại từng ở những con kết tha tùng vơ mùi này hai cứ chia tùng vơ là o bằng phật rồi bà con hai con kết tha cứ chia tùng vơ đại con miền chất bây đại con thôi nữa cứ miền chất mà so chấm phụ lo chia mình chắc bằng phật hai con có ba bàn tỏ tha bà trông đăng tha ở vậy đại chấm thôi ní đòi xa ca khla chấm phụ trông xôm trông chui bạc phơi đò dương chấm phong đồng thmó có ba rộng bạc bằng tay chết là hốt đó phụ kê chẳng bấy ai mơ khởi mệt chứng đồng thmó nó có ba rộng bạc bằng tay còn tay còn phụ quạt chẳng bấy nơi tay mình ái tranh bản nơi tay mình ái tranh bản chứng nẹ thị bấy dừng miệng bấy nẹ mình chẳng chứng nẹ thị bấy có ba nơi dây tha áo à, là chì mẹ chả ba trông đắng bất nạc nhóm miên ôn srei chì đôn mùi mà nẹ đai chì srei đai khi nhóm srei lạnh mà phật chúng bạn luôn luôn niêm niêng đập bay ở niêng prom prokol khôn ở nhom tai niêng bàn prokai lúc ra đặt khiêm ở niêng mùi rồi đi nạt khiêm bàn prang xoay rộ rồi hốt đọt bàn trục chùm nuôn khiêm có bàn mọc chụp niêng hai bàn prokol ở niêng
នាងក៏ព្រមប្រគល់ខ្លួនឲ្យខ្ញុំនៅពេលដែលខ្ញុំស្ថិតក្នុងរង្វង់ជើងទាំងពីររបស់នាងនាងបាននិយាយថាចូលអ្នកខ្លាចចំពោះអល់ឡោះអ្នកមិនត្រូវបំផ្លាញព្រហ្មចារីយ៍របស់ខ្ញុំលុះត្រាតែស្របតាមផ្លូវច្បាប់ត្រឹមត្រូវចឹងបានន័យថាគាត់មានជាដូនមួយរបស់គាត់ដែលគាត់ស្រឡាញ់បំផុតហើយគាត់តែងតែមានបំណងចង់រួមរស់ជាមួយនឹងស្ត្រីហ្នឹងប៉ុន្តែការរួមរស់របស់គាត់នោះគឺមិនស្របច្បាប់នោះទេមិនស្របច្បាប់នោះទេចឹងនៅពេលដែលគាត់មានអត្ថិភាពនៅពេលដែលគាត់មានឱកាសពេញលេញហើយគឺស្ត្រីម្នាក់ដែលគាត់ស្រឡាញ់ហ្នឹងដែលជាដូនមួយគាត់ដែលគាត់ស្រឡាញ់ហ្នឹងបានរំលឹកគាត់ថាចូលអ្នកខ្លាចទៅចំពោះអល់ឡោះជាម្ចាស់គាត់គ្រាន់តែឮពាក្យនឹងភ្លាមគាត់ក៏បញ្ឈប់សកម្មភាពរបស់គាត់ទាំងអស់គាត់ក៏បញ្ឈប់សកម្មភាពរបស់គាត់ទាំងអស់ពេលនោះខ្ញុំក៏បានគាត់បានបន្តថាពេលនោះខ្ញុំក៏បានងើបចេញពីនាងដោយបានចោលទាំងលុយ100ដុល្លារនោះផងដែរអញ្ចឹងគាត់បោះបង់ចោលទាំងលុយរបស់គាត់ដែលគាត់គិតឲ្យដែលគាត់ឲ្យទៅអ្នកដែលគាត់ស្រឡាញ់នឹងស្ត្រីដែលគាត់ស្រឡាញ់នឹងហើយគាត់ថាការបោះបង់របស់គាត់នេះហើយគឺជាទង្វើល្អបំផុតរបស់គាត់ហើយពេលដែលគាត់ធ្វើនោះគឺអត់មានខ្លាចអ្វីក្រៅពីខ្លាចអល់ឡោះជាម្ចាស់តែមួយប៉ុណ្ណោះអញ្ចឹងគាត់ក៏បានបន្តថាបើទ្រង់ដឹងថាអ្វីដែលខ្ញុំបានធ្វើនោះដោយសារការខ្លាចចំពោះទ្រង់សូមទ្រង់ជួយបើកផ្លូវដល់យើងខ្ញុំផងចុះអល់ឡោះជាម្ចាស់ក៏បានបើកផ្លូវឲ្យពួកគេទាំង3ពួកគេក៏បានចាក់ចេញពីរោងភ្នំនោះទៅនេះគឺជារីវ៉ាយ៉ាត់របស់អ៊ីម៉ាំប៊ូខារីនៅក្នុងសេចក្តីរាយការណ៍មួយនេះបញ្ជាក់ថាអ្នកទាំង3នាក់ដែលជាប់នៅក្នុងរោងភ្នំនេះអាចរួចខ្លួនបានគឺដោយសារតែការបួងសួងរបស់គាត់ហើយនៅក្នុងការបួងសួងរបស់គាត់នៅក្នុងការសុំទោសរបស់គាត់នេះគឺគាត់បានរំលឹកអំពីទង្វើល្អរបស់គាត់ដែលគាត់គិតថាល្អបំផុតហើយដែលគាត់គិតថាមានចិត្តស្មោះសរទៅចំពោះអល់ឡោះជាម្ចាស់បំផុតនេះគឺជាផោះតាងតទៅនឹងតវ៉ាសុលទី2គឺតវ៉ាសុលស្របច្បាប់ទី2គឺតវ៉ាសុលទៅចំពោះអល់ឡោះជាម្ចាស់ដោយរំលឹកអំពីទង្វើល្អរបស់យើង